កិច្ចការជំពូក21ក្រោយពីបានលាពួកគេទាំងអាឡោះអាឡៃហើយយើងចេញសំពៅតម្រង់ឆ្ពោះទៅកោះកូនៅថ្ងៃបន្ទាប់យើងបានទៅដល់កោះរ៉ូដូសហើយចេញពីកោះរ៉ូដូសទៅដល់ក្រុងប៉ាតារ៉ាមានសំពៅមួយត្រូវទៅស្រុកផេនីសយើងក៏ចោះសំពៅនោះចេញដំណើរទៅមុខទៀតពេលមកជិតដល់កោះគីប្រូសយើងវៀងតាមខាងត្បូងបន្តដំណើរឆ្ពោះទៅស្រុកសេរីយើងបានចូលចតកំពង់ផែក្រុងទីរ៉ូសដើម្បីយកទំនិញចេញពីសំពៅយើងបានជួបពួកសិស្សនៅទីនោះហើយស្នាក់នៅជាមួយពួកគេអស់រយៈពេល7ថ្ងៃដោយព្រះវិញ្ញាណសម្ដែងឲ្យគេដឹងគេបានឃាត់លោកប៉ូលមិនឲ្យឡើងទៅក្រុងយេរូសាឡិមឡើយលុះ7ថ្ងៃនោះកន្លងផុតទៅយើងត្រូវចេញដំណើរទៅមុខទៀតបងប្អូនទាំងអស់ព្រមទាំងភរិយានិងកូនចៅរបស់គេជូនដំណើរយើងរហូតដល់ខាងក្រៅទីក្រុងយើងនាំគ្នាលុតជង្គង់អធិស្ឋាននៅមាត់សមុទ្របន្ទាប់មកយើងបានជម្រាបលាគ្នារួចចុះសំពៅរីឯពួកគេវិញពួកគេវិលត្រឡប់ទៅផ្ទះរៀងរៀងខ្លួនយើងបានបន្តដំណើរពីក្រុងទីរ៉ូសទៅដល់ក្រុងផ្ទូលេម៉ៃហើយដំណើរតាមផ្លូវទឹកក៏ចប់ត្រឹមនេះយើងបានចូលទៅជម្រាបសួរពួកបងប្អូននៅក្រុងផ្ទូលេម៉ៃនិងស្នាក់នៅជាមួយពួកគេមួយថ្ងៃនៅថ្ងៃបន្ទាប់យើងបន្តដំណើរដល់ក្រុងសេសារ៉ាយើងបានចូលផ្ទះលោកភីលីបជាអ្នកផ្សាយដំណឹងល្អនិងជាម្នាក់ក្នុងចំណោមក្រុម7រូបហើយយើងក៏ស្នាក់នៅផ្ទះគាត់លោកភីលីបមានកូនក្រមុំ4នាក់ដែលថ្លែងព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងស្នាក់នៅទីនោះជាច្រើនថ្ងៃពេលនោះមានភ្ជាការីមួយរូបឈ្មោះអូកាបូសធ្វើដំណើរមកពីស្រុកយូដាគាត់មកជួបយើងហើយយកខ្សែក្រវ៉ាត់លោកប៉ូលមកចងជើងចងដៃរបស់ខ្លួនទាំងពលថាព្រះវិញ្ញាណដ៏ពិសិដ្ឋមានព្រះបន្ទូលថានៅក្រុងយេរូសាឡិមសាសយូដានឹងចងដៃចងជើងម្ចាស់ខ្សែក្រវ៉ាត់នេះដូច្នេះដែរហើយថែមទាំងបញ្ជូនលោកទៅក្នុងកណ្ដាប់ដៃរបស់សាសដតីផងកាលបានលើពាក្យនេះទាំងយើងទាំងបងប្អូនដែលនៅក្រុងនោះក៏អង្វរលោកប៉ូលមិនឲ្យឡើងទៅក្រុងយេរូសាឡិមឡើយប៉ុន្តែលោកប៉ូលតបមកវិញថាហេតុអ្វីបានជាបងប្អូននាំគ្នាយំព្រមទាំងធ្វើឲ្យខ្ញុំពិបាកចិត្តដូច្នេះខ្ញុំបានប្រុងប្រៀបខ្លួនរួចស្រេចហើយមិនត្រឹមតែឲ្យគេចងប៉ុណ្ណោះទេគឺថែមទាំងឲ្យគេសម្លាប់នៅក្រុងយេរូសាឡិមព្រោះតែព្រះនាមរបស់ព្រះអម្ចាស់យេស៊ូវទៀតផងដោយយើងពុំអាចខ្វាត់លោកបានទេនោះយើងក៏ឈប់អង្វរលោកហើយពោលថាសូមឲ្យបានសម្រេចតាមព្រះហឫទ័យរបស់ព្រះអម្ចាស់ចុះក្រោយពីបានស្នាក់នៅទីនោះយូរបន្តិចមកយើងរៀបចំខ្លួនទៅក្រុងយេរូសាឡិមពួកសិស្សនៅក្រុងសេសារ៉ាខ្លះបានរួមដំណើរជាមួយយើងហើយនាំយើងទៅស្នាក់នៅផ្ទះបរមម្នាក់ឈ្មោះម៉ាណាសុនជាអ្នកកោះគីប្រុសនិងជាសិស្សតាំងពីដំបូងមកពេលទៅដល់ក្រុងយេរូសាឡិមពួកបងប្អូនបានទទួលយើងយ៉ាងរាក់ទាក់នៅថ្ងៃបន្ទាប់លោកប៉ូលបានទៅផ្ទះលោកចាកុបជាមួយយើងរីឯពួកព្រឹទ្ធាចារ្យទាំងអស់ក៏ជួបជុំគ្នានៅទីនោះដែរក្រោយពីបានជម្រាបសួរពួកបងប្អូនរួចហើយលោកប៉ូលរៀបរាប់យ៉ាងល្អិតល្អន់អំពីកិច្ចការដែលព្រះអម្ចាស់បានធ្វើក្នុងចំណោមសាសដតីតាមរយៈការងាររបស់លោកកាលបានឮលោកប៉ូលមានប្រសាសន៍ដូច្នេះគេនាំគ្នាលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ហើយពោលបកកាន់លោកថាបងអើយបងឃើញទេ
មានជនជាតិយូដារាប់ម៉ឺនអ្នកបានជឿហើយបងប្អូនទាំងនោះជាប់ចិត្តនឹងក្រឹតវិន័យខ្លាំងណាស់ប៉ុន្តែគេបានលើដំណឹងថាបងបានបង្រៀនជនជាតិយូដាទាំងអស់ដែលរស់នៅក្នុងចំណោមសាសន៍ដទៃមិនឲ្យប្រតិបត្តិតាមគម្ពីរវិន័យរបស់លោកម៉ូសេទេគឺលើថាបងប្រាប់គេមិនឲ្យធ្វើពិធីកាត់ស្បែកកូនចៅនឹងមិនឲ្យកាន់តាមទំនៀមទម្លាប់ផ្សេងៗឡើយបើដូច្នេះតើត្រូវធ្វើដូចម្តេចគេមុខជាដឹងថាបងនៅទីនេះមិនខានសូមធ្វើតាមយោបល់របស់យើងចុះបើគ្នាយើង4នាក់មានជាប់បំណន់សូមបងនាំគេទៅហើយធ្វើពិធីជម្រះកាយឲ្យបានបរិសុទ្ធជាមួយគេព្រមទាំងចេញប្រាក់ឲ្យគេកោសក់ផងដើម្បីឲ្យមនុស្សម្នាដឹងគ្រប់គ្នាថាដំណឹងដែលគេបានលើអំពីបងនោះមិនពិតទេទុយទៅវិញបងក៏ប្រព្រឹត្តតាមក្រឹតវិន័យដែររីឯសាដតីដែលបានជឿនោះយើងបានសរសេរសេចក្តីដែលយើងបានសម្រេចជូនទៅគេរួចហើយថាកុំឲ្យបរិភោគសាច់ដែលបានសែនរុកសម្ដាកុំបរិភោគឈាមកុំបរិភោគសាច់សត្វដែលសម្លាប់ដោយច្របាច់កនិងកុំរួមរស់ជាមួយគ្នាដោយឥតរៀបការនៅថ្ងៃបន្ទាប់លោកប៉ុលបាននាំបងប្អូនទាំង4នាក់នោះទៅធ្វើពិធីជម្រះកាយបានបរិសុទ្ធជាមួយលោកលោកក៏ចូលទៅក្នុងព្រះវិហារប្រាប់គេអំពីពេលកំណត់ដែលពិធីជម្រះកាយបានបរិសុទ្ធនេះនឹងត្រូវចប់និងពេលកំណត់ដែលម្នាក់ៗត្រូវថ្វាយដង្វាយលុះរយៈពេលមួយសប្តាហ៍នោះជិតផុតមានជនជាតិយូដាមកពីស្រុកអាស៊ីបានឃើញលោកនៅក្នុងព្រះវិហារក៏បំបះបំបោបណ្ដាជនទាំងមូលឲ្យនាំគ្នាចាប់លោកពួកគេស្រែកឡើងថាបងប្អូនជនជាតិអ៊ីស្រាអែលអើយសូមជួយផងជននេះហើយដែលបានព្រានប្រដៅមនុស្សម្នានៅគ្រប់ទីកន្លែងឲ្យប្រឆាំងនឹងប្រជារាស្ត្រអ៊ីស្រាអែលប្រឆាំងនឹងក្រឹតវិន័យហើយប្រឆាំងនឹងព្រះវិហារគាត់ថែមទាំងបាននាំសាសក្រិចចូលមកក្នុងព្រះវិហារគឺបង្អាប់បង្អោនទីកន្លែងដ៏វិសុទ្ធនេះគេថាដូច្នេះមកពីគេបានឃើញលោកត្រូភីនជាអ្នកក្រុងអេភេសូនៅជាមួយលោកប៉ូលក្នុងទីក្រុងហើយគេស្មានថាលោកបាននាំគាត់ចូលក្នុងព្រះវិហារដែរពេលនោះមានកើតចលាចលពេញទីក្រុងប្រជាជននាំគ្នារត់មកពីគ្រប់ទិសទីគេបានចាប់លោកប៉ូលអស់ចេញពីព្រះវិហាររួចបិទទ្វារភ្លាមនៅពេលដែលពួកគេបំរុងនឹងសម្លាប់លោកប៉ូលដំណឹងអំពីចលាចលនៅក្រុងយេរូសាឡិមក៏បានលឺទៅដល់មេបញ្ជាការកងទាហានរ៉ូម៉ាំងគាត់នាំកូនទាហាននិងនាយទាហានរត់ទៅកាន់បណ្ដាជនភ្លាមកាលប្រជាជនបានឃើញមេបញ្ជាការនិងពួកទាហានគេឈប់វាយលោកប៉ូលពេលនោះមេបញ្ជាការបានចូលទៅជិតហើយចាប់លោកព្រមទាំងបញ្ជាឲ្យគេដាក់ច្រវាក់ពីរថែមទៀតផងរួចទើបសាកសួរថាលោកប៉ូលនេះជានរណាបានធ្វើអ្វីប៉ុន្តែក្នុងចំណោមបណ្ដាជនមានអ្នកខ្លះស្រែកយ៉ាងនេះអ្នកខ្លះស្រែកយ៉ាងនោះដោយមានសំឡេងអើកងពេកលោកមេបញ្ជាការពុំអាចដឹងរឿងហេតុច្បាស់លាស់ឡើយគាត់ក៏បញ្ជាគេឲ្យនាំលោកប៉ូលទៅបន្ទាយពេលលោកប៉ូលមកដល់ចិនដើរបន្ទាយពួកទាហាននាំគ្នាសែងលោកព្រោះបណ្ដាជនមកតាមទាំងកំរោលនិងស្រែកថាសម្លាប់ចោលទៅនៅពេលគេហៀបនឹងនាំលោកប៉ូលចូលទៅក្នុងបន្ទាយលោកមានប្រសាសន៍ទៅមេបញ្ជាការថាតើខ្ញុំមានសិទ្ធិនិយាយជាមួយលោកបន្តិចបានឬទេមេបញ្ជាការពលមកលោកថាអ្នកជានិយាយភាសាក្រិចដែរដូច្នេះអ្នកមិនមែនជាជនជាតិអេស៊ីបដែលបានបំបះបំបោប្រជាជនប៉ុន្មានថ្ងៃមុននេះហើយនាំពួកឧទា4000នាក់
ចូលព្រៃនោះទេឬលោកប៉ូលមានប្រសាសន៍ទៅគាត់ថាខ្ញុំជាជនជាតិយូដាកើតនៅក្រុងតាសូសជាក្រុងដ៏ល្បីល្បាញនៅស្រុកគីលីគៀននោះទេតើសូមលោកមេតាអនុញ្ញាតឲ្យខ្ញុំនិយាយទៅកាន់ប្រជាជននេះផងលោកមេបញ្ជាការក៏អនុញ្ញាតឲ្យលោកប៉ូលឈរនៅលើកាំជណ្ដើរហើយលើកដៃធ្វើសញ្ញាទៅប្រជាជនពេលនោះប្រជាជននៅស្ងាត់ជ្រៀមហើយលោកមានប្រសាសន៍ទៅគេជាភាសាហេប្រឺថា